ឡើងឆ្នេរអីឆ្នេរឆ្នេរឆ្នេរថៃថៃញ៉ៃថៃព្រៃត្រែងអត់មានដើមត្រែងមួយអាមក15ខែ10 2022ត្រៃខ្វាច់ល្អខ្វាច់ខោសកូលហ្មងទឹកខ្លាល្អបាយអត់បាយអញតងមួយដល់ស្អីនៅឡាននៅឡាននោះនឹងមិនយកមកណាអីគេណាំនេះគេព្រីជីដែរនេះមិនធំណាទឹកទុំគេឲ្យជីហើយជីបទីទៅតែខ្វែអ
អានេះម៉េចម៉េចគោះគោះវិញyou
ដៅដល់អត់បាត់ឈឺនៅរត់ទីតាយឡាមើលហាមើលមើលយ៉ាងអត់ទេមើលមើលបាទអីវ៉ាន់ចាំបាច់មើលនៅនោះមើលទឹកខែតែមិនចាំខាង